ដែលពុតបរិស័ទទាំងអស់បានស្ដាប់ដែលព្រះមីលិនស្ដាច់មីលិនលោកបានសាក់សួរស្ដីអំពីតើបុគ្គលណាដែលកើតទៀតហើយបុគ្គលណាដែលមិនកើតទៀតនឹងហើយព្រះនិកសានក៏លោកបានឆ្លើយរួចរាល់ហើយថា បុគ្គលណាដែលនៅមានអសង្ឃៈកិលេសរាគៈតិកិលេសហ្នឹងគឺនៅមានការកើតជាធម្មតាហើយបុគ្គលណាអស់នៅរាគៈតិកិលេសហ្នឹងគឺអត់មានការកើតទៀតទេគឺរមែងប្រេនពីនហើយបានព្រះរាជាព្រះអង្គសួរផ្ទាល់ទៅនឹងប្រនិចកសែនថាចុះលោកម្ចាស់នៅកើតទៀតដែរឬទេ ឯធម្មតាព្រះរហ័នលោកមិនបានបើលថាលោកខ្លួនលោកនឹងជាព្រះរហ័នទេបើលព្យាករថាអាត្មាឈប់កើទៀតហើយស្មើនឹងប្រាប់គេថាអាត្មាជាព្រះរហ័នអញ្ចឹងទៅក៏លោកបានឆ្លើយថាបើអាត្មានៅមានកិលេសអាត្មានៅកើទៀតណាបើអាត្មានៅមានកិលេសអាត្មានៅកើទៀតហើយបើអាត្មាអស់កិលេសអាត្មាឈប់កើទៀតហើយអញ្ចឹងណា ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់នៅមធេរានិកាដ៏ពិរោះក្បោះក្បាយរបស់ព្រះនិកសែនទេធទានគូយទីចេះឆ្លាក្រៃលែងណាស់ហ្នឹងហើយហើយបានចប់នៅក្នុងបដិសន្ធិកេហនៈបញ្ញហាបញ្ញហាទី6ហ្នឹងទៅបានចូលដល់ បញ្ហាទី7មានបញ្ហាទី7បញ្ហាទី7នេះគឺឈ្មោះថាមេន្យសិការបញ្ញាហាខ្ញុំកណ្ដាខ្ញុំបាទនឹងអានជូននៅអត្តន័យខ្លះខ្លះចំពោះពុទ្ធបរិស័ទដែលកំពុងស្ដាប់ទាំងអស់គ្នាព្រះបាទមីលិនបរមខសាត់ ស្ដាច់ត្រង់សួរតើរូបរេនិកកសែនថាលោកម្ចាស់ខ្ញុំនៅមានសេចក្តីសង្ស័យថាបុគ្គលដែលមិនមានបតិសន្ធិគឺមិនកើតទៀតនោះតើមិនកើតដោយហេតុអ្វីមិនកើតដោយយោនិសោមនៈសិការៈដូចមួយដេចនឹងស្ដាច់មានលិនសួរទៅអញ្ចឹងណា លោកឆ្ងល់ថាតែមិនកើទៀតនឹងហេតុអីបានមិនកើទៀតណែហ្នឹងឯងបានត្រានិកកសែនលោកឆ្លៃថាសូមថ្វាយព្រះពុបុគ្គលដែលស្លាប់ទៅហើយមិនបដិសន្ធិទៀតនោះដោយគុណធម៌៣យ៉ាងគឺយ onisā มเณ சிக ារៈ1បញ្ញា1กุศลธัว2 ដែលបានបំពេញទុកមកពីមុនមួយហ្នឹងគឺកុសលធម៌ដីដីដែលបានបំពេញទុកពីមុនមកឲ្យបរិបូរតាមកំណត់ហើយឲ្យបានស្រេចនៅព្រះនិព្វានបុគ្គលដែលប្រោមដោយគុណធម៌ទាំង៣យ៉ាងនេះឯងទើបមិនកើតទៀតសូមត្រង់ជ្រាបហ្នឹងហើយនឹងញាតិញោមពុទ្ធបរិស័ទ ទាំងអស់ស្ដាប់តរនេះទេបានណាអនែអញ្ចឹងបានអឺស្ដាច់មីឡនហ្នឹងក៏បានសាក់សួរបន្តទៀតថាចុះយោនិសោមនេស ிக ារៈចុះយោនិសោមនេស ிக ារៈនោះគឺជាអ្វីគឺបញ្ញានេះឯងឬមិនមែនទេលោកម្ចាស់ នឹងបានប្រធារលោកឆ្ល ্লাই ថាថ្វាយប្រពយយោនិសោមនេស ik ារៈនោះដតៃមិនមែនបញ្ញាទេបញ្ញានោះក៏ដតៃមិនមែនយោនិសោមនេស ik ារៈទេឯយោនិសោមនេស ik ារៈមានលក្ខណៈឋានមួយបញ្ញាមានលក្ខណៈឋានមួយ ក៏អាយុនិសោមេនិកសការចេតសឹកនោះតែមានក្នុងសੰដាននៃសតទិរិឆានទាំង lain ប <AUL1> um ាយត្រូវទំនងហ្នឹងគឺគិតត្រូវឬក៏ពិចារណាចាប់អារម្មណ៍ត្រូវហ្នឹងឈ្មោះថាយូនិសោមនស ிக ារៈអញ្ចឹងបានជាស្ដាច់មិលិនសួរថាបើពិតលោកមជ្ឈៈតើបុគ្គលធ្វើយូនិសោមនស ிக ារៈដូចមួយដេចបានជាមិនកើតទៀតហ្នឹងហើយបានព្រះនិកសិណលោកឆ្លៃថាសូមថ្វាយប្រព្អ បកគលដែលស្លាប់ទៅមិនកើទៀតនោះដោយគុណធម៌៣យ៉ាងហ្នឹងហើយលោកមិនមែនឆ្លើយថាដល់យោនិសោមនសិការៈធ្វើអញ្ចេះធ្វើអញ្ចេះអត់ឆ្លើយអញ្ចឹងទេប៉ុន្តែលោកឆ្លើយថាអ្នកដែលមិនកើទៀតហ្នឹងគឺដោយគុណធម៌៣យ៉ាងគុណធម៌៣យ៉ាងគុណធម៌៣យ៉ាងនោះទី1គឺយោនិសោមនសិការៈទី2គឺបញ្ញា ទី3គឺកុសលធោដតីដតីដែលបានអប់រំមកហើយនោះហ្នឹងហើយហ្នឹងឯងដែលធ្វើឲ្យបុគ្គលនោះมันកើទៀតមិនបដិសន្ធិទៀតហ្នឹងអញ្ចឹងបានស្ដាច់មិលិនសូធិតសូទេថាចុះយោនិសោមនស ிக ារៈនេះគឺជាអវ័យគឺជាបញ្ញាលំចា បានគណិកសានលោកឆ្ល ্লাই ថាយោនីសោនឹងមិនមែនបញ្ញាទេបញ្ញាផ្សេងយោនីសោផ្សេងអញ្ចឹងហ្នឹងហើយហ្នឹងគឺលោកបៃចែកចំណុចនឹងពុតបរិស័ទស្ដាប់ចំណុចនឹងហើយនឹងបានចេះចាំត្រង់ចំណុចនឹងថាអឺបញ្ញាផ្សេងយោនីសោផ្សេងប៉ុន្តែអាស្រ័យគ្នាដែរតិចទៀតនឹងយើងស្ដាប់ អតិន័យក្លំសាខាងមុខទៀតនឹងបានយល់កាន់តែច្បាស់ចំពោះពីថាយោនិសោមនិកសិការៈហើយនឹងបញ្ញាចឹងទៅបានពធរៈលោកឆ្លើយថាបញ្ញាមានលក្ខណៈផ្សេងយោនិសោមានលក្ខណៈផ្សេងហើយបានចប់នៅក្នុងមនិកសិការៈបញ្ញាហាហ្នឹងទៅហ្នឹងហើយចប់នៅក្នុងមនិកសិការៈបញ្ញាហាហ្នឹងណាហ្នឹងហើយ ហើយពុទ្ធបរិស័ទនឹងបានស្ដាប់បន្តទៀតនៅបញ្ហាទី8ហៅថាមេនិកសិការលក្ខណៈបញ្ហាមុននោះគ្រាន់តែមេនិកសិការបញ្ហាហើយបញ្ហាទី8នេះគឺមេនិកសិការលក្ខណៈបញ្ហាអញ្ចឹងក្នុងមេនិកសិការលក្ខណៈបញ្ហានេះគឺ លោកពូលអត់ល្អអន់ច្រើនជាងមនេសការបញ្ញាទៅទេនឹងបានស្ដាច់មិលិនព្រះអង្គជាព្រះមហាក្រសាត់ចេតតែមានចងល់សួរអត្តន័យខ្លឹមសារនឹងបន្តទៀតទៀងតងនឹងមនេសការនឹងដរដ ael ថាបើប៉တ်លោកម្ចាស់ដចម្រើនមនេសការនោះមានលក្ខណៈដូចមួយដេចបញ្ញាមានលក្ខណៈដូចមួយដេច ព្រះធេរៈថ្វាយប្រពតថាបបិទ្ធមហារាជមេនិកសិការៈនោះមានលក្ខណៈ2យ៉ាងគឺសិក្ដីព្យាយាមជាលក្ខណៈ1ហៅថាឧស្សាហៈលក្ខណៈនិងកេរិយាកัญយកជាលក្ខណៈ1ហៅថាកេហនៈលក្ខណៈ ឯបញ្ញានោះមានលក្ខណៈតែមួយគឺកិរិយាកាត់ផ្តាច់ជាលក្ខណៈហៅថាឆេតនៈលក្ខណៈបើដូច្នោះលោកម្ចាស់ចូលប្រៀបធៀបឧបមាបន្តិចមកមើលលក្ខណៈរបស់យូនិសោមនសិការៈនិងលក្ខណៈរបស់បញ្ញាផ្សេងគ្នាដូចមួយដែរ ខ្ញុំនឹងបានស្ដាប់បានយល់លោកក្នុងសិក្ដីនេះបានព្រះធេរៈលោកក៏បានឧបមាតែមុននឹងឧបមាលោកសួរថាបបិតមហារាជត្រង់ជ្រៀបនៅកិរិយាអ្នកធ្វើស្រែដែលគេច្រូតស្រូវដែរឬទេ ស្ដាច់មីឡិនក៏បានឆ្លើយថាខ្ញុំកណ្ណាដឹងច្បាស់លោកមេចាស់នេះច្រោតស្រើគេធ្វើយ៉ាងម៉េចហ្នឹងហើយគឺពុរិជាលោកដឹងថាគេច្រោតស្រើធ្វើយ៉ាងម៉េចណាបាមធរៈសួរថាចុះអ្នកស្រែច្រោតស្រើនោះធ្វើយ៉ាងម៉េចមហារាជហ្នឹងហើយបានពុរិជាលោកបោលថាអោអ្នកស្រែច្រោតស្រើនោះ កាលដែលនឹងកាត់ដើមស្រូវនោះគឺថាគេយកជើងនឹងជាន់គុំស្រូវតុបតុឲ្យដៃឆ្វេងនឹងក៏ចាំទៅទួលចាប់កាប់នៅបាច់ស្រូវហើយដៃស្ដាំនឹងកាន់កន្ទាឲ្យកែវ Kiew ប្រមូលមកនៅដើមស្រូវហើយត្រឡប់យកកន្ទាកាត់បាច់ស្រូវនោះឯងសូមលោកម្ចាស់ជ្រាប นั่นគឺវិធីច្រោតស្រៅគឺអញ្ចឹងអាចញាតញោមអស់លោកពុទ្ធបរិស័ទស្ដាប់អត្តន័យខ្លឹមសារដែលព្រះអាចារ្យលោកលើកឡើងថាគេច្រោតស្រៅច្រោតអញ្ចឹងអឺអស់លោកពុទ្ធបរិស័ទក៏ធ្លាប់ហ្នឹងហើយច្រោតស្រៅដឹងហើយណាគឺថាដៃឆ្វេងមិនណែការស្រៅការដើមស្រៅហើយជើងអីហ្នឹងលើថា ជើងយើងនឹងមិនតប់គុ nâng này... nâng bàn... bà ong... bà bà ំស្រូវឲ្យអ្នកខ្លះច្រោតអត់ចាំបាច់ប្រាយជើងទៅតប់គុំស្រូវឲ្យទេប៉ុន្តែសំខាន់គឺដៃឆ្វេងនឹងទៅចាប់ដើមស្រូវនឹងមកហើយដៃស្ដាំនឹងកាន់កន្ទាវហើយកាត់ដើមស្រូវនឹងទៅហ្នឹងហើយហ្នឹងគឺធ្វើអញ្ចឹងបានពរិជាព្រះអង្គក៏បានមានពរិជាអង្គការដូចនេះឲ្យពនេកកសានក៏លោកបាន មានធេរដីកាថាបបិទ្ធមហារាជដៃឆ្វេងដែលជាអ្នកទទួលកាន់នៅបាច់ស្រូវຕົកនោះប្រៀបដូចជាយោនីសាមណិសការៈណាដៃឆ្វេងដៃឆ្វេងដែលកាន់បាច់ស្រូវហ្នឹងណាប្រៀបដូចជាយោនីសាមណិសការៈហ្នឹងហើយដែលមានលក្ខណៈកាន់យកហើយដៃស្ដាំកាន់កន្ទាវកែវឬក៏គៀវមក ប្រមោលមកនៅដើមស្រូវហើយមកមកធ្វើជាបាច់ហើយកាត់នៅបាច់ស្រូវនោះគឺបញ្ញានឹងសេចក្តីប្រៀបធៀបទៀតពីព្រោះយកនីសោមនិកសារៈនេះហើយនឹងបញ្ញា បាទព្រះអ្នកកសានលោកមិនវេកញេចំណុចនឹងទេអ្នកសិក្សាទាំងអស់តែងតែច្រឡំដែរហ្នឹងឯងច្រើនតែទទួលស្គាល់ថាយកនីសោមនេសការៈហ្នឹងគឺជាបញ្ញាតែម្ដងគឺជាបញ្ញាតាមពិតយកនីសោមនេសការៈហ្នឹងអង្គធរគឺមនេសការៈចេតសឹកនៅក្នុងអញ្ញសមាណាចេតសឹក13ហ្នឹងគឺមានមនេសការៈ ហើយមនសិការៈនឹងមនសិការៈចេតសឹកនឹងដែលប្រព្រឹត្តទៅជាមួយនឹងចិត្តណាឧទាហរណ៍ថាមនសិការៈនឹងកើតទៅជាមួយនឹងលោភៈតោសៈមោហៈគឺជាអកុសលអញ្ចឹងមនសិការៈនោះក៏ទៅជាអយូនិសោមនសិការៈឯណាមនសិការៈក៏ទៅជាអយូនិសោ ហើយតាមមនេស្សការៈចេតសឹកនោះកើតជាមួយនឹងកុសលមានមហាកុសលជាដើមមនេស្សការៈនោះក៏ឈ្មោះថាជាយោនិសាអញ្ចឹងឃើញទេអញ្ចឹងពាក្យថាមនេស្សការៈហ្នឹងគឺនៅកណ្ដាលហ្នឹងគឺការធ្វើຕົកក្នុងចិត្តហ្នឹងហើយធ្វើຕົកក្នុងចិត្តណាធ្វើຕົកក្នុងចិត្តពាក្យថាមនេស្សការៈហ្នឹងហើយ ធ្វ <week> no. no. ើຕ no ົកក្នុងចិត្តដល់ថែមពាក្យថាយូនិសោអានឹងប្រែថាធ្វើឲ្យត្រូវទំនងហ្នឹងហើយធ្វើឲ្យត្រឹមត្រូវយូនិសោហ្នឹងហ្នឹងយូនិសោហើយដល់ទៅអະយូនិសោគឺធ្វើមិនត្រឹមត្រូវធ្វើមិនត្រឹមត្រូវធ្វើຕົកក្នុងចិត្តកម្មយកក្នុងចិត្តមិនត្រឹមត្រូវហ្នឹងហើយមិនត្រឹមត្រូវ ឧទាហរណ៍ថាយើងឃើញគេលួចឃើញចោរលួចប្លន់អីហ្នឹងទៅស្រាប់តែយើងគិតថាយើងមិនគួធ្វើអំពើហ្នឹងទេយើងទោះបីជាក្របណ្ណាក៏យើងមិនធ្វើចោរដែរទោះបីជាលួចបានបណ្ណាបណ្ណាក៏យើងមិនពេញចិត្តនឹងទង្វើហ្នឹងដែរឃើញទេអាហ្នឹងនៅន័យសោហើយដល់ទៅអកុសល ឃ <mí> ើញចៅហ <fair> thể... <mí thành> ្នឹងគេលួចឲ្យបានអញ្ចឹងទៅត្រូវព្រោះអញធ្វើចៅដែរមិនបាច់ចាំរើសឲ្យហត់អីនេះក្រនតកិតប៉ុណ្ណឹងធ្វើទុកក្នុងចិត្តប៉ុណ្ណឹងថាអញគូតែធ្វើចៅដូចគេគេលួចមួយផ្លែតបានរាប់រយរាប់ពាន់រាប់ម៉ឺននេះឯងហៅថាអយូនីសោហើយក្នុងរឿងតែមួយហ្នឹងក្នុងរឿងនេះថាឃើញចៅដែរគេលួច របស់ម្នាក់កើតយោនិសោម្នាក់ទៀតកើតអយោនិសោឃើញខុសគ្នាទេហ្នឹងហើយអឺឃើញគេសម្លាប់សត្វគេស្ទួយត្រៃបានអីចឹងទៅគាត់ថាអូគេធ្វើអីចេះតើបានគឺស្ទួយបានណាគេដាក់នួយដាក់អីចេះតើបានស្ទួយបានអញ្ចឹងក៏គិតថាអញនឹងទៅស្ទួយត្រៃធ្វើបែបនោះដែរ នឹងឯងដែលហៅថាជាអយោនិសោគឺជាហេតុនាំឲ្យមានបាបយ៉ាងច្រើនអឃើញគេធ្វើបាណាតិបាតហ្នឹងគេថាអាត្មាអញមិនគួរធ្វើបាណាតិបាតទេនេះជាយោនិសោអញ្ចឹងឯងយោនិសោកឹតត្រូវអញ្ចឹងគេថាអាត្មាអញមិនគួរធ្វើទេណាហើយ យោនិសោមេនិកសការៈនេះក៏លោកព োল ថាมันរាប់បញ្ចូលជាបញ្ញាដែរបញ្ញានៅក្នុងទីនេះគឺប្រានិកសែនសំដៅទៅដល់បញ្ញាដែលជាវិបស្សនាវិបស្សនាបញ្ញាដូច្នេះបានជាយោនិសោហ្នឹងมันចាត់ជាវិបស្សនាបានទេมันចាត់ជាវិបស្សនាមគ្ផលព្រះនិព្វានបានទេ ពីព្រោះលោកលើកឡើងថាសំបីតែសត្តរិឆានក្លះក៏អាចមានយូនិសាលមនិកសារាដែរឧទាហរណ៍នៅក្នុងសតពឋានសោតមានកូនសេកមួយដែលនៅក្នុងសំណាក់នៃព្រះនាងភិក្ខុនីអ៊ីចឹងទៅក៏បានចម្រើនតាមការណែនាំរបស់ព្រះនាងភិក្ខុនីក៏ឲ្យចម្រើនពីអធិឆ្អឹងនោះនៅពេលដែល សត្វខ្លៃនឹងហើឆាបទៅមិនកូនសេកនឹងធ្វើយោនីសោនៅក្នុងរឿងឆ្អឹងឆ្អឹងនឹងព្រោះណាកូនសេកទោះបីជាធ្វើយោនីសោបណ្ដាក៏មិនអាចមានបញ្ញាត្រាស់ដឹងនៅមគ្ផលព្រះនិព្វានបានអញ្ចឹងកូនសេកនឹងបានត្រឹមតែយោនីសោទេអត់អាចមានបញ្ញាបានទេពីព្រោះប្រតិសន្ធិដោយ អហេតุกៈអកុសលវិបាកបដិសន្ធិសូម្បីតែបដិសន្ធិដោយទុហេតุกៈហ្នឹងក៏មិនអាចសម្ដែងមិញផលបានហើយនេះគឺជាសត្វទេរិឆាណាអញ្ចឹងអាចមានយូនិសោអីចឹងទៅណាដូចជាដំរីបារិល័យដូចជាដំរីណាលាគិរីដូចជាសัตว์ទីទុយឬក៏មៀមអីចឹងដែល ចូលកលព្រះអង្គផ្សាយសង្គមព្រះអង្គអីចឹងធ្វើយោនិសោអីត្រឹមត្រូវក្នុងការដឹងគុណព្រះសម្មាសម្ពុទ្ធប៉ុន្តែនោះមិនមែនជាទូបញ្ញាធ្នាក់វិបស្សនាมันអាចញាំងធ្នាក់វិបស្សនាបានទេអញ្ចឹងបានលោកបែកចែកបញ្ញាហ៎ហើយនឹងយោនិសោហ្នឹងគឺផ្សេងគ្នាចែកដាច់ពីគ្នាទៀត ហើយលោកឧបមាឃើញទេឧបមាថាយោនីសោហ្នឹងដូចដៃឆ្វេងដែលប្រមូលស្រូវហ្នឹងមកទេប្រមូលដើមស្រូវទេហើយបញ្ញាហ្នឹងបានដៃស្ដាំកាន់កន្ទាវកាត់នេះហ្នឹងហើយបញ្ញាហ្នឹងដូចដៃស្ដាំកាន់កន្ទាវសម្រាប់កាត់ដើមស្រូវឲ្យដាច់នេះដៃឆ្វេងហ្នឹងគ្រាន់តែបានប្រមូលទេតែមិនអាចធ្វើឲ្យដាច់បានទេ អាចដាក់ដើមស្រូវនឹងបានទេអ្នកដែលសម្្រាច់កាត់ផ្ដាច់នោះគឺដៃស្ដាំកាន់កណ្ដៀវនេះអានឹងបានផ្ដាច់ដើមស្រូវបានអញ្ចឹងដែលលោកឧបមានេះគឺឧបមាចូលទៅដល់បញ្ញាធ្នាក់លោកកតរៈតែម្ដងប្រូវាកាត់ផ្ដាច់ហ្នឹងហើយកាត់ផ្ដាច់ណាប៉ុន្តែនៅនីសោម្នាក់សិការៈនេះ ក៏មានឧបការៈដល់បញ្ញាបើដៃស្ដាំកាន់កន្ទ الدي វមានតែដៃស្ដាំមួយអត់មានដៃឆ្វេងកាន់ទេក៏ពិបាកចរូតដែរអញ្ចឹងដៃទាំងពីរហ្នឹងគឺថាជួយគ្នាទៅវិញទៅមកសូធាបើយោនិសោមនិកសារៈហ្នឹងមិនមែនជាបញ្ញាតែយោនិសោមនិកសារៈហ្នឹងជាអវ័យគឺជាមនិកសារៈ ចេតសិតដែលប្រព្រឹត្តទៅជាមួយនឹងមហាកុសលឬក៏មហាកិរិយាអីចឹងទៅតាមសំគូនៃចិត្តនោះនោះហ្នឹងហើយបាលមេនសការៈនោះកើតជាមួយនឹងកុសលណាក៏ហៅថាយោនិសោបាលមេនសការៈចេតសិតនោះកើតជាមួយនឹងអកុសលក៏ហៅថាអយោនិសោអញ្ចឹងមេនសការៈហ្នឹងគឺ វិញនៅកណ្ដាលឡាយទេវាអត់តន់ចាត់ជាជាកុសលឬជាអកុសលបានទេហ្នឹងហើយហើយកើតជាមួយកុសលហៅថាយោនិសោកើតជាមួយអកុសលហៅថាអយោនិសោនឹងពុទ្ធបដិសតអេធ្លាប់រៀនសិក្សានៅព្រះអភិធម្មអាចតំបីនឹងយល់បាននៅក្នុងចំណុចហ្នឹងហ្នឹងហើយគណ ហើយបានព្រះព្រះអ្នកកសានលោកឆ្លើយចឹងទៅហ្នឹងហើយលោកឧបមាអីហើយចឹងទៅបានពរេជាពោលថាសាទុក្ខសាទុក្ខលោកមិនចាស់ប្រៀបនេះស្រួលស្ដាប់ពេកណាស់ព្រោះលោកឆ្លាតឆ្លៀសក្នុងសិក្ដីឧបមាដ៏វិសេស គូយល់បានអ្នកដែលមិនកើតនោះគឺថាជាប្រខ័យណាស្របដែលលោកបាននៅព្រះនិព្វាននោះឯងហ្នឹងក្នុងនៅក្នុងមនេស្សិការៈលក្ខណៈបញ្ញាហ្នឹងឯងគឺនិយាយអំពីលក្ខណៈរបស់មនេស្សិការៈយោនិសោមនេស្សិការៈហើយនឹងបញ្ញាបញ្ញាហ្នឹងគឺមានលក្ខណៈ កាត់ផ្ដាច់ឆេតនៈលក្ខណាមានលក្ខណៈអឺកាត់ផ្ដាច់ហ្នឹងហើយហើយដល់ទៅយោនីសោនេះមានលក្ខណៈកាន់យកគឺកាន់យកដោយដៃឆ្វេងកាន់យកដើមស្រូវហើយមកបកគលឲ្យដៃស្ដាមកាត់អញ្ចឹងណាហ្នឹងហើយណាអ្នឹងគឺជាសំណួរសម្រាប់លោកអ្នកសិក្សាប្រាតិធមឬក៏ចង់ចេះចង់ដឹងអំពី អត្តន័យខ្លឹមសារនៃពធនៃមួយនីមួយហ្នឹងក៏គួរតែស្វែងយល់ពីចំណុចហ្នឹងខ្លះដែរទៀតហ្នឹងហើយចឹងបានថាពរេជាព្រះអង្គមិនមែនបុគ្គលល្មមល្មមឯណាចេះដឹងធေါ်សម្បាដែរអាចសាក់សួរបញ្ញាធေါ်នេះបានទោះលោកចេះដែរបើមិនចេះធ្វើមិនចាក់សួរបាន ឧបរេជ ೀಯ នឹងចេះសិលសាស្18មុខបូកជាមួយនឹងពុទ្ធវចនៈទៀត19មុខហើយពុទ្ធវចនៈនឹងលោកសំដែងថារេជ ೀಯ ឆ្លាតឆ្លៀសក្នុងបត្រៃ៣ដកនឹងទៅទៀតណោះមិនដឹងជាទៅលោបរៀន២អង្កលនាទេគឺថាចេះបត្រៃ៣ដកច្រើនប្រសូតអភិធម្មវិន័យនឹងចេះល្មមតែសួរអង្គរហន្តមួយចំនួននឹងលោកឆ្លើយមិនបានទៅទៀតហ្នឹងហើយដល់ឋានៈព្រះរហ័ន190 លោកមិនអាចមកដោះស្រាយនៅវិទ្យារបស់ពរាជាបានមិនល្បាក់ល្មមទេអស្ចារ្យណាស់ទេហើយព្រះព្រះបាទមីលិនហ្នឹងក៏ដេញដោលសួរបន្តទៀតដែរសួរបន្តទៀតដែរហ្នឹងហើយនៅក្នុងសំណួរទី9ឬក៏ហៅថាបញ្ញាហាទី9មានឈ្មោះថាសៃលៈបត្ឋានៈលក្ខណៈបញ្ញាហា ស َيْ លៈបតតានៈលក្ខណៈបញ្ញាទី9ព្រះបាទមិលិនបរមគ្គសត្រាធិរេជទ្រង់មានពរិជាអង្ការសួរថាលោកម្ចាស់លោកម្ចាស់លោកម្ចាស់បានពោលពីមុននោះថាអ្នកដែលបានព្រះនរាភៀននោះដោយគុណ៣យ៉ាង ដោយគុណបៃយ៉ាងនឹងញាតិញោមអស់លោកពុទ្ធបរិស័ទបានស្ដាប់ឯណាបៃយ៉ាងនឹងគឺស្អីខ្លះហ្នឹងហើយលោកម្ចាស់ពោលថាអ្នកបានសម្ដែងនៅព្រះនិព្វានដោយគុណបៃយ៉ាងគឺមួយយូនិសាមមនេសការៈហើយពីរនោះគឺបញ្ញាហើយបីគឺកុសលៈធោដតីដតីត្រង់យូនិសាមមនេសការៈនិងបញ្ញាខ្ញុំក៏ណាមិនមានសេចក្ដីសង្ស័យទេតែសូមសួរលោកម្ចាស់ តែត្រង់គុណធម៌ទី3គុណធម៌នេះគេឈ្មោះថាកុសលធម៌ដតីដតីនោះតើគឺជាអ្វីទៅលោកម្ចាស់ប្រប្រធិរៈមិនលោកមានធរដីកាថាអ្នកដែលលែងកើទៀតហ្នឹងគឺថាដោយសារមានគុណធម៌បីហ្នឹងគឺយកនិសោមួយបញ្ញាមួយណាយកនិសោមួយបញ្ញាមួយហើយនឹងគុណធម៌ដតីហ្នឹងគុណធម៌ដតី យ៉ាងប្រាជាដេញដាល់សួរបរិជាឆ្លាតខ្លាំងណាឆ្លាតខ្លាំងណាសួរគុណធម៌3នឹងព្រះថេរៈលោកឆ្លាតគុណធម៌3នឹងអញ្ចឹងបានបរិជាសួរថាបញ្ញាហើយនឹងយោនីសោបើព្រះថេរៈឆ្លើយថាយោនីសោហើយនឹងបញ្ញាដូចតែគ្នាចាំបាច់ឆ្លើយ3ធ្វើអីមិនអញ្ចឹងហ្នឹងហើយចាំបាច់ឆ្លើយ3ធ្វើអីឆ្លើយតែមួយទៅអញ្ចឹងបានព្រះថេរៈលោកវេករហូតគឺផ្សេងគ្នាណា